ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានថ្មីមួយក្រោមចំណងជើងថាធ្លាប់ឆ្ងល់អត់សុកសុកស្បែកជួមទាំងមិនបានបុករឺប៉ះទង្គិចតើនោះមកពីអ្វីទៅចាអាការៈស្បែកឡើងជួមខៀវចាទាំងមិនបានបុករឺប៉ះទង្គិចជាមួយអ្វីមួយផងនោះ ជឿថាមនុស្សភាគច្រើនបានជួបប្រទះនឹងកើតជាចម្ងល់បញ្ហានេះមិនមែនអាការៈឈឺចុកចាប់ឡើយហើយក៏បានសះស្បើយទៅវិញដោយឯកឯងឬខ្លះទៀតចាមានជំនួយពីពេទ្យចាវាចាបណ្ឌិតអាចគិតទៅទៅលីរតិគុណចាបានឲ្យដឹងថាដោយសារតែមានការកំណត់ឈាមមិនល្អចានៅខាងក្រោមស្បែកហើយតកតងនឹងចាកតាចំណីអាហារ នឹងការរស់នៅប្រចាំថ្ងៃមួយចំនួនទៀតផងចាខាងក្រោមនេះជាមូលហេតុដែលនាំឲ្យស្បែកជាំចាទីមួយគឺប្រើប្រាស់ថ្នាំប្រភេទថ្នាំខ្លះលេបហើយមានឥទ្ធិពលទៅលើក្របឈាមចាធ្វើឲ្យលេចឡើងស្នាមជាំឬស្បែកមួយរយៈក្រោយមកចានឹងរលុបទៅវិញថ្នាំទាំងនោះមានដូចជាថ្នាំប្រឆាំងនឹងការរលាកថ្នាំផ្ទុកជាតិដាច់ឬថ្នាំប្រឆាំងជំងឺហឺតជាដើម ចាទី2គឺមានជំងឺក្នុងករណីអ្នកមានជំងឺឈាមនិងជំងឺសរសៃឈាមអាចចាក៏អាចបណ្ដាលឲ្យស្បែកមានស្នាមជាំដែរក្នុងនោះរួមមានដូចជាជំងឺសរសៃឈាមរីកប៉ោងឈាមកកនៅក្នុងសរសៃឈាមជំងឺក្របឈាមក្រហមឬកើតជំងឺមហារីកក្របឈាមមូលហេតុមកពីឈាមរត់មិនស្រួលចាទី3គឺខ្វះវីតាមីន រាងកាយខ្វះសារធាតុវីតាមីនមួយចំនួនក៏អាចលេចឡើងលើស្បែកបែបនេះដែរដូចជាវីតាមីនចាប់B12និងវីតាមីនកចាមវីតាមីនកដែលសុទ្ធសឹងតែចាតួដល់តួយ៉ាងសំខាន់ចាដំណើរការផលិតឈាមផលិតកោសិកាថ្មីថ្មីចាទី4គឺអរម៉ូនប្រែប្រួលបញ្ហាអរម៉ូនប្រែប្រួលជាមូលហេតុចម្បងធ្វើឲ្យស្នាមជាំដែរ ចាធ្វើឲ្យមានស្នាមជាំដែរសម្រាប់ស្ត្រីអាចកើតឡើងនៅពេលមានផ្ទៃពោះកំឡុងពេលអស់រដូវឬនៅពេលដែលលេបប្រភេទថ្នាំអរម៉ូនចាក្នុងករណីមានសំណួរឬមន្ទិលសង្ស័យជំវិញសុខភាពអ្នកជម្រុះល្អបំផុតសូមពិគ្រោះនិងប្រឹក្សាយោបល់ជាមួយនិងគ្រូពេទ្យជំនាញ ចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងសូមខន្តីអធិស្ឋានចាចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបគណ្ដឹងឲ្យឆានែលនាងខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនាងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា